សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីៗប្លែកៗប្រចាំថ្ងៃញាក់សាច់កូនមហាសេដ្ឋីវៀតណាមមិនត្រឹមតែបង្អួតទ្រព្យសម្បត្តិនោះទេគឺបានបង្អួតមានរូបភាពជាច្រើនវៀតណាមប្រិយមិត្តធ្លាប់បានឃើញហើយនៅការបង្អួតស្ទីលរស់នៅដ៏ហឺហាសម្រាប់សេដ្ឋីនៅលើអនឡាញប៉ុន្តែបើយើងក្រឡេកមកមើលកូនកូនរបស់សេដ្ឋីវិញក៏មិនណយដែរមាននារីវ័យក្មេងដែលមានអាយុប្រមាណជា20ឆ្នាំដែលគេឃើញរស់នៅយ៉ាងស្រណុកសុខស្រួលខ្លាំងក្នុងប្រទេសវៀតណាមដែលនាងមានគណនី Instagram ឈ្មោះរីគីតបានបង្អួតជីវភាពរស់នៅយ៉ាងហឺហាគណនីរីគីតរបស់នាងមានអ្នកគាំទ្រដល់ទៅ 37,000 នាក់ដែលអ្នកចុចគាំទ្រទាំងនោះបានកំពុងតែសម្រុកចូលទៅមើលថាតើជីវិតរស់នៅរបស់កូនអ្នកមានលុយឆាយកម្រិតណាគេឃើញមានប្រអប់ស្បែកជើងម៉ាកលូដូស្ទិកដាក់កោគ្នានៅក្នុងរថយន្តប្រណិតនិងនាឡិកាប្រណិតនៅលើតាប់ឡូរថយន្តទំនើបមួយគ្រឿងស្រីកូនអ្នកមានទាំងនេះក៏បានស្លៀកសម្លៀកបំពាក់ឆ្នៃម៉ូដល្បីៗនិងបង្អួតកាបូបម៉ាកល្បីៗថ្លៃរបស់ពួកគេផងដែរស្រីស្រឡាញ់ស្រីមានផ្ទៃពោះមហាជនសួរច្រើនពេកពេលនេះម្ចាស់ខ្លួនចេញមុខបកស្រាយហើយយោងតាមករណីម្ចាស់ខ្លួនឈ្មោះដុងថាបានសរសេរឲ្យដឹងថាថ្ងៃនេះសូមធ្វើការបកស្រាយចំពោះចងល់របស់បងប្អូនដែលគាត់បានចោទជាសំណួរដោយខាងក្រោមស្រីនិងស្រីមានកូនតាមណាតើគេចាក់មេជីវិតឈ្មោះចូលស្បូនមែនទេតើកូនក្នុងផ្ទៃមានជាប់សាច់ឈាមខ្ញុំទេអ្វីទៅដែលហៅថាបង្កកំណើតតក្នុងកែវតម្លៃខ្ញុំសូមបកស្រាយសាច់រឿងខ្ញុំផ្ទាល់ស្រីនិងស្រីពិតជាអាចមានកូនជាមួយគ្នាមែនតែត្រូវមានការបង្កជាមួយមេជីវិតឈ្មោះពិធីរបស់ខ្ញុំគឺមិនមែនជាការចាក់មេជីវិតឈ្មោះចូលទៅក្នុងស្បូនប្រព័ន្ធខ្ញុំទេខ្ញុំធ្វើការបង្កកំណើតតក្នុងកែវ ISSVដោយតម្រូវឲ្យខ្ញុំរកទិញមេជីវិតឈ្មោះដើម្បីបង្កកទុកក្នុងបង្កាត់រួចគេចាប់ផ្ដើមឲ្យថ្នាំខ្ញុំលេបពិនិត្យសុខភាពនិងចាក់ថ្នាំដើម្បីភ្ញាស់មេជីវិតញីរបស់ខ្ញុំទុំពងញីខ្ញុំផ្ទាល់ធ្វើការចាក់ថ្នាំពិនិត្យសុខភាពនិងលេបថ្នាំអស់ប្រហែលជា4ទៅ5ខែទើបមេជីវិតញីខ្ញុំទុំបន្ទាប់មកទៀតគេបានបូមមេជីវិតញីរបស់ខ្ញុំចេញមកក្រៅរួចយកទៅបង្កាត់ជាមួយមេជីវិតឈ្មោះដែលខ្ញុំបានទិញមកការបង្កាត់បានជោគជ័យតែត្រូវប្រើរយៈពេល12ថ្ងៃទៀតដើម្បីពិនិត្យចំនួនកូនដែលមានសុខភាពល្អកូនខ្ញុំដែលបង្កាត់ម្ដងមានចំនួន9កូនដែលមានសុខភាពល្អដូចនេះខ្ញុំសម្រេចចិត្តថាដកពីកូនយកមកទុកប្រើដើម្បីបានកូនភ្លោះនៅសល់7កូនទៀតត្រូវបង្កកទុកប្រើពេលក្រោយនៅពេលដែលចង់បានកូនទៀតបន្ទាប់ពីបង្កាត់កូនរួចរាល់ពេទ្យគាត់ចាប់ផ្ដើមធ្វើឲ្យថ្នាំប្រព័ន្ធខ្ញុំលេបនិងធ្វើការចាក់ថ្នាំឲ្យបើកមាត់ស្បូនចំណាយរយៈពេល10ថ្ងៃពេលដែលពិនិត្យទៅថាដល់ពេលវេលាដែលអាចដាក់កូនចូលក្នុងស្បូនគាត់បានពេទ្យក៏ចាប់យកកោសិកាកូនដែលបង្កាត់
រួចចំនួន2ដើម្បីដាក់ចូលស្បូនប្រពន្ធខ្ញុំឲ្យពពោះចំនួនកូននេះគឺមានសែនរបស់មេជីវិតឈ្មោល 40% សែនរបស់ខ្ញុំ 40% ម្ចាស់មេជីវិតញីនិងសែនប្រពន្ធខ្ញុំមានតែ 20% ប៉ុណ្ណោះព្រោះពេលដែលដាក់កូនចូលពោះគាត់កូនខ្ញុំមានអាយុ12ថ្ងៃរួចទៅហើយគ្រាន់តែវាត្រូវការជីវជាតិពីសារពាង្គកាយពីខ្លួនប្រពន្ធខ្ញុំដើម្បីលូតលាស់ចុងក្រោយការពិនិត្យទីពោះគឺជោគជ័យតែសោកស្ដាយដោយសារមិនជួបកូនផ្លោះទេគឺជួបបានតែមួយកូនខ្ញុំគឺជាកូនប្រុសទោះបីជាកូនក្នុងពោះប្រពន្ធខ្ញុំជាកូនរបស់ខ្ញុំមិនមែនជាកូនគាត់តែគាត់ជាអ្នកពពោះជំនួសខ្ញុំរហូតដល់ទៅ9ខែ10ថ្ងៃវាប្រៀបដូចគាត់ក៏ជាម្ដាយក្មេងនេះឯខ្ញុំទោះបីជាមិនបានពពោះដោយខ្លួនឯងតែក្មេងនេះកើតមានជីវិតដោយសារមេជីវិតញីរបស់ខ្ញុំប្រៀបដូចជាខ្ញុំជាឪពុកម្នាក់អញ្ចឹងដែរចំណែកឯម្ចាស់ជីវិតឈ្មោលគឺកូនថៃកាត់ចិនមានតែរូបថតតែមិនដែលជួបគ្នាឡើយតម្លៃសរុបអស់ប្រហែលជា23,000 ដុល្លារធ្វើនៅប្រទេសថៃដើម្បីទទួលបានព័ត៌មានថ្មីៗសូមជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងសូមអរគុណសូមជម្រាបលា